ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសរុបទៅចូលឈោដឹកនាំកងទ័ពតាមកំចាត់តាំងតុតែត្រូវបរាជ័យធ្ងន់ធ្ងរណាស់ប៊ីសនឹងអស់ជីវិតខ្លួនទៀតត្រូវគេចខ្លួនទាំងលំបាកចូលឈោបានជីះសេះចូលហង្សដើរតាមពីក្រោយសេះដល់វេលាប្រមាណយាម3បានទៅដល់ស្ទឹង1ឬសំលេងទាហានតាមមកពីខាងក្រោយចូលឈោនិយាយនឹងចូលហង្សថាបើយើងគេចទៅមុខទៀតស្ទឹងនេះធំណាស់សត្រូវក៏មកពីខាងក្រោយជីវិតយើងនឹងត្រូវស្លាប់ក្នុងគ្រានេះហើយនេះទោះជាចូលឈោក៏ដោយចុះចិត្តដល់ពេលស្លាប់ហើយក៏ពោលពាក្យធ្ងន់ធ្ងរដូចគេដូចឯងដែរទើបចូលហង្សនិយាយថាខ្ញុំនឹងនាំលោកម្ចាស់គេចឲ្យផុតពីទីនេះនិយាយហើយចូលហង្សក៏ដោះអាវចោលមួយទៀតគឺកាលពីមុននេះគាត់បានដោះអាវក្រោះចោលឥឡូវបានដោះអាវចោលមួយទៀតហើយឲ្យចូលឈោជីះកចូលឈោក៏ឆ្លងស្ទឹងទៅដល់ត្រៃម្ខាងនេះត្រូវនិយាយថាចូលឈោមិនចេះហែលទឹកទៅដឹងឬមួយរបួសធ្ងន់ពេកក៏អាចថាបានចាំបាច់ត្រូវជីះកចូលហង្សឆ្លងទឹកស្ទឹងទៅដល់ត្រៃម្ខាងពួកទាហានដែលតាមមកនោះជាទាហានរបស់ស៊ីអេងនោះឯងដែលដេញតាមបញ្ជារបស់តាំងតុលុះមកដល់មាត់ស្ទឹងឃើញចូលឈោកំពុងឆ្លងស្ទឹងក៏នាំគ្នាបាញ់ព្រួញសន្ធប់សំដៅចូលឈោចូលហង្សក៏នាំចូលឈោរត់និងដើរទៅមុខទៀតលុះដើរទៅបានប្រមាណ30សិនថ្ងៃក៏រះល្មមក៏នាំគ្នាឈប់សម្រាកនៅនឹងជើងភ្នំស៊ីអេងឃុំពលទាហានឆ្លងទឹកស្ទឹងតាមមកទៀតឃើញចូលឈោនិងចូលហង្សកំពុងសម្រាកក៏ចេញបញ្ជាឲ្យទាហានទាំងពួងឡោមព័ទ្ធឥឡូវនេះយើងមើលចុះចូលមង្គេឈោមេតបវិក្មេងតែបើនិយាយទៅយើងពំដែលដឹងពីសមត្ថភាពប្រយុទ្ធរបស់ចូលឈោថាគាត់មានថ្វីដៃនិងក្បាច់គុណពូកែប៉ុណ្ណានោះទេគ្រាន់តែដឹងថាកាលពីតូចចូលឈោចូលចិត្តជីះសេះបាញ់សัตว์លេងតែរឿងថ្វីដៃប្រយុទ្ធនៅមិនទាន់បង្ហាញឲ្យអ្នកណាបានឃើញច្បាស់នៅឡើយហើយឥឡូវនេះអ្នកទាំងពីរត្រូវទាហានរបស់ស៊ីអេងឡោមព័ទ្ធហើយតែដោយសារមេឃដីកំណត់ឲ្យទីដឹងដែលបណ្ដាលឲ្យចូលឈោមិនស្លាប់ក្នុងគ្រានេះគឺពួកហែហួតុននិងហែហួអៀនមេតបចំណិតរួមខ្សែត្រកូលពីដើមឃុំពលសេះ15ទៅ16នាក់ដឹងថាចូលឈោឆ្លងស្ទឹងមកក៏ឆ្លងទឹកតាមមករកចូលឈោដែរមកដល់ឃើញទាហានស៊ីអេងកំពុងឡោមព័ទ្ធចូលឈោនិងចូលហង្ស
ហែហួតុននិងហែហួអៀនមេតបខ្លាំងពីរនាក់ព្រមទាំងទីហ៊ានសេះ16-17នាក់សុទ្ធតែជាអ្នកខ្លាំងទើបអាចរក្សាជីវិតបានហែហួតុននិងហែហួអៀនព្រមទាំងទីហ៊ានសេះដែលតាមមកនោះបានបំបល់សេះកាត់មុខស៊ីអេងស្រែកគំរាមថាអាពួកចោក្បត់ឯងថ្លាមធំហ៊ានមកធ្វើបាបលោកម្ចាស់យើងផងស៊ីអេងឮដូច្នោះក៏ខឹងបំបល់សេះចូលច្បាំងនឹងហែហួតុនបាន10ភ្លេងហែហួតុននេះថ្វីដៃអស្ចារ្យណាស់យកទួនចាក់ត្រូវស៊ីអេងធ្លាក់ពីលើខ្នងសេះស្លាប់ភ្លាមរួចហើយក៏ដេញតាមកັບវងទាហានដែលកំពុងឡោមព័ទ្ធនោះបែកវងរត់ខ្សាត់ខ្សាយអស់ទៅក្នុងពេលនោះឯងចូយិនមួយលិទៀនមួយងាក់ជីនមួយ3អ្នកនេះឃុំពលមកប្រមាណ300អ្នកគឺទាហានដែលមកកាលពីដំបូងនោះមាន10000អ្នកទាហានឯក6អ្នកឥឡូវនៅសល់ត្រឹមតែ300អ្នកមកជួបហែហួអៀនក៏នាំគ្នាទៅរកជោឈោជោឈោឃើញទាហានឯករបស់ខ្លួនឃុំពលថ្មើរជើងមកខ្លះក៏រសាយចិត្តបន្តិចហើយជោឈោក៏លើកទ័ពធ្វើដំណើរឆ្ពោះទៅកាន់ស្រុកហូឡាយនិយាយរួមទៅចូលឈោដែលបំបែកខ្លួនចេញពីកងទ័ពសម្ព័ន្ធទៅតាមតាំងតុលើកនេះទទួលបរាជ័យឈឺចាប់ក្រំគ្រានិយាយពីបណ្ដាមេទ័ពសម្ព័ន្ធដែលនៅក្នុងរាជធានីលុកអៀងដែលឆេះខ្ទេចនៅសល់តែផេះនោះម្នាក់ត្រួតត្រាកងទ័ពរបស់ខ្លួនសុនគៀននាំកងទ័ពចូលទៅកន្លែងព្រះទីនាំងគៀនសៀងទៀនរួចចូលទៅមើលកន្លែងភ្នោសពព្រះមហាក្សត្រដែលតាំងតុឲ្យទាហានកោះកាយសុនគៀនចេញបញ្ជាឲ្យទាហានលុបដីវិញហើយសង់ជារោងហើយប្រាប់មេទ័ពរបស់ខ្លួនឲ្យមកអុជធូបរៀបចំគ្រឿងសក្ការៈថ្វាយបង្គំដួងវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រហានទាំងអស់រួចនាំគ្នាត្រឡប់ទៅកាន់ទីជំនុំរបស់ខ្លួនវិញលុះវេលាកណ្ដាលយប់ព្រះច័ន្ទភ្លឺថ្លាសុនគៀនកណ្ដាលចេញមកអង្គុយនៅកណ្ដាលទីវាលងើយមើលទៅលើឃើញផ្កាយសម្រាប់ព្រះមហាក្សត្រសៅមងជាខ្លាំងសុនគៀនគិតថាលើកនេះព្រះមហាក្សត្រពុំមានសេចក្តីសុខអាណាប្រជានុរាស្ត្រក៏រងទុក្ខលំបាកដោយសារតែតាំងតុក្បត់រាជសម្បត្តិបណ្ដាលឲ្យនគរកើតចលាចលទើបដួងតារាសៅមងបែបនេះសុនគៀនគិតហើយទឹកភ្នែកក៏ហូរមកដោយពុំដឹងខ្លួនThank you.
្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសរុបទៅគឺជោឈោបានបង្រួបបង្រួមមេតបនៃបណ្ដាស្រុកផ្សេងផ្សេងបាន17 18កងពលនេះរាប់រួមឡើយពីដែរលទ្ធផលពុំទទួលបានអ្វីឡើយបានតែខ្មោចទីក្រុងដែលឆេះខ្ទេចដោយសារភ្លើងជោឈោខ្លួនឯងក៏ស្ទើរតែបាត់បង់ជីវិតតាំងតុកេនគៀងប្រជារាស្ត្រជីកភ្នោស្ដាច់ជញ្ជូនទ្រព្យសម្បត្តិទៅទាំងអស់ដើម្បីទៅបង្កើតរាជធានីថ្មីជោឈោពេលនេះប្រៀបបាននឹងខ្លារបួសទៅហើយរបួសធ្ងន់ធ្ងរត្រូវក្របព្រួញរេពល10000នាក់នៅសល់ត្រឹមតែ300នាក់តែទាហានឯកទាំង6នាក់មិនមានអ្នកណាស្លាប់បាត់បង់ជីវិតឡើយសុនគៀនឆោងើយមើលផ្កាយលើមេឃសញ្ជឹងគិតដូច្នោះហើយក៏ទឹកភ្នែកហូរមកដោយពំដឹងខ្លួនក្នុងពេលនោះមានទាហានម្នាក់នេះគឺតាមធម្មតាសុនគៀនជាមេតបធំក៏រមែងមានកងការពារប្រចាំគ្រប់ពេលវេលាទាហានម្នាក់នោះបានឃើញពន្លឺចម្លែកក៏ចង្អុលប្រាប់ទៅសុនគៀនថាខាងព្រះទីនាំងនាទិសខាងត្បូងនោះខ្ញុំឃើញពន្លឺចម្លែកមួយសុនគៀនក៏ក្រឡេកទៅឃើញរស្មីចម្លែកនោះនាំគ្នាដើរទៅមើលកន្លែងដែលកើតជាពន្លឺនោះរួចឲ្យទាហានអុជភ្លើងគប់ឈួលមើលឃើញលក្ខណៈជាអណ្ដូងឲ្យទាហានចុះទៅមើលស្រាប់តែឃើញសាកសពស្ត្រីម្នាក់ឲ្យទាហានទាញឡើងមកមើលសាកសពនោះនៅស្រស់នៅឡើយមិនទាន់ស្អុយរលួយឃើញខ្សែចងភ្ជាប់ត្រង់កពេលទាញយកមកខ្សែនៅភ្ជាប់នឹងហឹបមួយចាក់សោបិទចិត្តឲ្យទាហានបើកហឹបនោះមើលឃើញក្នុងនោះមានត្រាជ្រុងរាងការ៉េកម្រាស់8ថ្នាំងដៃមានឆ្លាក់ពីលើជារូបនាគ5ក្បាលជាប់គ្នាជ្រុងម្ខាងទៀតឆែបយកមាសប៉ះត្រង់ជ្រុងឆែបនោះបាត្រានោះឆ្លាក់ជាអក្សរថាទេវតាប្រទានបើនរណាបានត្រានេះក្រងរាជសម្បត្តិនឹងចម្រើនព្រះវស្សាជាបន្តរឿងចម្លែកបែបណាក៏ពុំដឹងតែពេលនេះសុនគៀនបានត្រាគុជក្នុងដៃសុនគៀនចម្លែកចិត្តណាស់ក៏ងាកទៅសួរធៀបផៅថាតើត្រាគុជនេះជារបស់អ្នកណាធៀបផៅក៏ឆ្លើយថានេះជាត្រាសម្រាប់រាជសម្បត្តិថ្មគុជដែលគេយកមកឆ្លាក់ធ្វើត្រានេះកាលដើមឡើយបេងហូបានឃើញហង្សទុំនៅលើភ្នំពេលហង្សនោះហោះទៅបាត់បេងហូក៏យកដុំសិលាដែលហង្សទុំនោះមកវាយបំបែកមើលឃើញថ្មគុជក្នុងដុំសិលានោះ
រួចយកថ្មគុជនោះទៅថ្វាយព្រះចៅស៊ូប៊ូអងព្រះចៅស៊ូប៊ូអងសុគតដល់ព្រះចៅជីនស៊ីអងសោយរាជបន្តពីព្រះចៅស៊ូប៊ូអងព្រះចៅជីនស៊ីអងឲ្យជាងយកថ្មគុជនេះទៅឆ្លាក់ធ្វើត្រាសម្រាប់ព្រះមហាក្សត្ររួចឲ្យលីស៊ូជីងឆ្លាក់ជាអក្សរ8តួនៃធៀបផៅម្នាក់នេះពូកែណាស់និយាយពីប្រវត្តិនៃត្រាគុជមួយនេះបានល្អិតល្អន់ហើយនិយាយជាបន្តទៀតថាកាលគ្រាមួយព្រះចៅជីនស៊ីអងសោយរាជសម្បត្តិបាន26វស្សាកាលគ្រានេះគឺក្នុងអំឡុងឆ្នាំពុទ្ធសករាជ231នេះគឺត្រូវនឹងឆ្នាំ312មុនគ្រិស្តសករាជគឺព្រះចៅជីនស៊ីអងទ្រង់ប្រពាសសមុទ្រកើតព្យុះធំរលកបោកបក់ព្រះចៅជីនស៊ីអងខ្លាចទូកព្រះទីនាំងលិចទើបយកត្រាគុជនេះបោះចូលក្នុងទឹកខ្យល់ព្យុះនិងរលកខ្យល់ក៏ស្ងប់ទៅវិញលុះក្រោយមក8ឆ្នាំព្រះចៅជីនស៊ីអងទ្រង់ប្រពាសផ្លូវគោកមានមនុស្សម្នាក់យកត្រាគុជនេះមកថ្វាយផ្ទាល់ព្រះហស្តហើយមនុស្សម្នាក់នេះក៏បាត់ទៅពេលព្រះចៅជីនស៊ីអងទ្រង់ត្រឡប់មកដល់រាជវាំងក៏សុគតព្រះចៅជីនអងឬព្រះចៅជីនស៊ីអងនេះជាមនុស្សតែមួយឬដែលយើងស្គាល់ក្នុងនាមថាជីនស៊ីហងតេនេះឯងធៀបផៅនិយាយបន្តថាពេលព្រះចៅជីនស៊ីអងបានទទួលត្រាគុជនោះហើយក៏សុគតជូអេងក៏យកត្រានេះទៅថ្វាយព្រះចៅហាន់កូជូកាលដែលអង្គម៉ងក្បត់នាងតាំងថៃហោបានយកត្រានេះគប់ទៅលើអង្គស៊ីមនិងសូសៀមទាហានរបស់អង្គម៉ងត្រាគុជនេះបានទៅបុកនឹងជញ្ជាំងបន្ទប់ទើបជ្រុងម្ខាងនៃត្រាគុជនេះឆែបហើយក្រោយមកគេយកមាសមកបិទធ្វើជ្រុងត្រានេះវិញពេលដែលព្រះចៅហាន់កងប៊ូបានត្រានេះក៏បានឡើងសោយរាជតកូនចៅហើយពេលដែលពួកខន្ធីបង្កចលាចលគឺពេលដែលបង្កឲ្យកើតជាភ្លើងឆេះព្រះរាជវាំងនោះធៀបផៅនិយាយរៀបរាប់អំពីប្រវត្តិរបស់ត្រាគុជនេះតាំងពីសម័យមុនរហូតដល់បច្ចុប្បន្នគឺបច្ចុប្បន្ននៃរឿងរ៉ាវសាមកុកនេះថាកាលដែលភ្លើងឆេះរាជវាំងដែលហូជីនចូលទៅក្នុងវាំងហើយត្រូវកាត់ក្បាលបោះចេញមកក្រៅរបងវាំងចូលឈោនិងអួនសៀវដុតវាំងកាលនោះពេលនោះខន្ធីនាំហងជូពៀននិងហងជូហៀបកិច្ចខ្លួនពេលត្រឡប់មកវិញក៏ឲ្យគេទៅពិនិត្យមើលទ្រព្យសម្បត្តិក្នុងព្រះរាជឃ្លាំងឃើញថានៅល្អទាំងអស់ប៉ុន្តែត្រាគុជត្រូវបានបាត់ពេលនេះលោកម្ចាស់បានត្រាគុជមួយនេះខ្ញុំយល់ថារាជសម្បត្តិនគរនឹងបានមកលើលោកម្ចាស់យ៉ាងប្រកបសូមលោកម្ចាស់លើកទ័ពត្រឡប់ទៅស្រុកកាំងតាំងរួចចាំគិតការធំជាបន្តទៀត
ធៀបផៅរៀបរាប់ពីប្រវត្តិត្រាគុជតាំងពីដើមរហូតមកដល់ពេលនេះចំណែកសុនគៀនវិញស្ដាប់ហើយក៏រីករាយជាខ្លាំងទើបនិយាយថាថ្ងៃស្អែកយើងនឹងទៅលាអួនសៀវថាយើងឈឺសុំត្រឡប់ទៅស្រុកវិញរួចសុនគៀនក៏និយាយបញ្ជាក់ជាមួយទៅហ៊ានទាំងពួងរបស់ខ្លួនថាហាមនិយាយរឿងនេះឲ្យអ្នកណាដឹងឲ្យសោះនាពេលកណ្ដាលយប់នោះទាហានម្នាក់របស់សុនគៀនដែលដឹងរឿងគិតចង់ប្រែចិត្តពីសុនគៀនចង់បានគុណសម្បត្តិនិងរង្វាន់បានយកសេចក្តីនេះទៅប្រាប់អួនសៀវអួនសៀវឲ្យគេរក្សាទាហាននោះទុករួចដល់រង្វាន់យ៉ាងច្រើនលុះដល់វេលាព្រឹកឡើងសុនគៀនក៏ទៅប្រាប់អួនសៀវថាខ្ញុំឈឺសុំលាលោកម្ចាស់ទៅព្យាបាលជំងឺនៅស្រុកទៀងសាអួនសៀវស្ដាប់ហើយក៏សើចតែម្ដងព្រោះដឹងរឿងរួចឆ្លើយទៅវិញថាខ្ញុំដឹងហើយលោកថាឈឺហើយចង់ទៅព្យាបាលជំងឺនោះដោយសារលោកបានត្រាគុជសម្រាប់រាជសម្បត្តិមែនទេអួនសៀវនិយាយដូច្នេះតែម្ដងសុនគៀនបានស្ដាប់ហើយក៏ធ្វើជាភ័យរួចសួរថានរណាប្រាប់លោកម្ចាស់ដូច្នេះអួនសៀវក៏ឆ្លើយទៅវិញថាយើងទាំងអស់គ្នារួមគ្នាដើម្បីកម្ចាត់សត្រូវរាជសម្បត្តិលោកបានត្រាគុជសម្រាប់ព្រះមហាក្សត្រក្នុងដៃត្រូវយកមកប្រគល់មកឲ្យខ្ញុំព្រោះខ្ញុំជាមេតបសម្ព័ន្ធពេលសម្រាប់រាជការហើយខ្ញុំនឹងយកទៅថ្វាយព្រះចៅហ៊ានទេឲ្យសោយរាជសម្បត្តិជាបន្តលោកទទួលបានត្រាគុជហើយតែមកនិយាយបិទបាំងចង់យកត្រាគុជធ្វើជារបស់ខ្លួនលោកចង់ដណ្ដើមរាជសម្បត្តិមែនទេនេះអួនសៀវនិយាយដូច្នេះនេះជាសេចក្តីដែលមាននៅក្នុងចិត្តរបស់សុនគៀនហើយសុនគៀនក៏ឆ្លើយទៅវិញថាខ្ញុំគ្មានត្រាគុជអ្វីទេហេតុដូចម្តេចបានជាលោកនិយាយដូច្នេះសុនគៀនឆ្លើយធ្វើដូចជាមិនដឹងរឿងអ្វីដូច្នោះដែរទើបអួនសៀវឆ្លើយថាយើងដឹងហើយថាលោកកំពុងមានត្រាគុជទៅក្នុងដៃលោកប្រញាប់យកវាមកឲ្យខ្ញុំមកបើមិនស្ដាប់ខ្ញុំនឹងកើតជារឿងធំមិនខានសុនគៀនក៏លើកដៃទៅលើមេឃហើយនិយាយស្បាត់ស្បែថាបើសិនជាខ្ញុំមានត្រាគុជនៅក្នុងដៃមែនសូមឲ្យខ្ញុំស្លាប់ដោយសាររន្ទះបាញ់និងអាវុធផ្សេងៗទៅចុះសុនគៀនស្បាត់ចេញមកដូច្នេះបណ្ដាមេតបផ្សេងៗក៏ចូលទៅហាមអួនសៀវរួចនិយាយថាបើសុនគៀនស្បាត់ទៅហើយឲ្យវាហើយទៅចុះទើបអួនសៀវឲ្យគេនាំខ្លួនទៅហ៊ានរបស់សុនគៀនម្នាក់ដែលលួចទៅរាយការឲ្យអួនសៀវរួចសួរសុនគៀនថាពេលដែលលោកនាំទៅហ៊ានទៅមើលរបស់ក្នុងអណ្ដូងហើយបានត្រាគុជមកនោះតើទាហានម្នាក់នេះបានទៅជាមួយលោកដែរឬទេអួនសៀវយកសាក់សីមកដាក់នៅចំពោះមុខសុនគៀនសុនគៀនក៏ដឹងភ្លាមថាបែកការអស់ទៅហើយអាទាហានក្បត់អ្នកនេះយករឿងសម្ងាត់មកប្រាប់អួនសៀវជាប្រកាសសុនគៀនខឹងណាស់ដកដាវបំរុងកាប់ទាហានក្បត់អ្នកនោះទើបអួនសៀវដកដាវមកកាប់រារាំងដាវរបស់
សុនគៀនវិញរួចនិយាយថាបើលោកសម្លាប់ទាហានម្នាក់នេះយើងក៏ត្រូវតែសម្លាប់លោកចោលដែរចំណែកងាន់លៀងនិងប៊ុនធីវទាហានរបស់អ៊ុនសៀវដែលឈរនៅពីក្រោយខ្នងឃើញដូច្នោះក៏ដកដាវចេញមកត្រៀមចំណែកធៀផៅអ៊ុយកាយនិងហាន់តុងទាហានរបស់សុនគៀនក៏ដកដាវត្រៀមចាំដូចគ្នាចំណែកបណ្ដាមេតបផ្សេងផ្សេងឃើញដូច្នោះក៏ចេញទៅហាមអ្នកទាំងសងខាងរួចសុនគៀនក៏ឡើងសេះត្រឡប់ទៅឯជំរំរបស់ខ្លួនចាត់ចែងទាហានទាំងពួងរួចហើយក៏លើកតបចេញពីរាជធានីលុកអៀងទៅចំណែកអ៊ួនសៀវធ្វើអ្វីសុនគៀនពុំបានហើយពេលដឹងថាសុនគៀនលើកតបចេញពីរាជធានីទៅហើយអ៊ួនសៀវក៏សរសេរសម្បត្តិឲ្យសេះបំរើយកទៅឲ្យឡៅពៀវមេស្រុកកេងជីវសម្បត្តិនោះមានសេចក្តីថាឲ្យឡៅពៀវឃុំពលចេញស្ទាក់ផ្លូវសុនគៀនច្បាំងដណ្ដើមយកត្រាគុជដើម្បីយកមកថ្វាយព្រះចៅហ៊ានទេវិញបទបញ្ជារបស់អ៊ួនសៀវបែបនេះគឺចាំបាច់ត្រូវតែធ្វើតាមលុះវេលាព្រឹកឡើងសេះស៊ើបការត្រឡប់មករាយការណ៍ជូនអ៊ួនសៀវថាឥឡូវនេះតបជោឈោដែលលើកតបទៅតាមតាំងតុនោះបែកតបដោយសាសនាដៃតាំងតុពេលនេះរត់ទៅនៅស្រុកហូឡាយបាត់ទៅហើយអ៊ួនសៀវបានដឹងដំណឹងនេះក៏រៀបចំទៅហ៊ានឲ្យទៅទទួលជោឈោចូលមកក្នុងរាជធានីលុកអៀងរួចឲ្យគេរៀបចំតុកអញ្ជើញមេតបទាំងអស់ជប់លៀងមេតបម្នាក់ៗនាំគ្នាសួរដំណឹងជោឈោដែលនាំតបទៅតាមតាំងតុហេតុដូចម្តេចបានជាបរាជ័យដូច្នេះជោឈោក៏ដកដង្ហើមធំរួចនិយាយថាដើមឡើយខ្ញុំប្រម៉ែប្រមូលកម្លាំងមនុស្សប្រាប់អ្នកទាំងអស់គ្នាថាចង់ស្រោចស្រង់ផែនដីអ្នកទាំងអស់គ្នាយល់ស្របទើបលើកតបមកធ្វើកិច្ចការនេះតែពេលនេះតាំងតុរត់ចោលរាជធានីហើយនាំព្រះចៅហ៊ានទេនិងអាណាប្រជានុរាស្ត្ររត់ទៅទិសខាងលិចគឺរត់ទៅសំងំនៅស្រុកទៀងហាន់ខ្ញុំបានផ្ដល់យោបល់ឲ្យលើកតបទៅតាមតែអស់លោកពុំព្រមខ្ញុំលើកតបទៅច្បាំងអស់ពីសមត្ថភាពឥឡូវចាញ់គេហើយខ្ញុំអាប់យោះណាស់តើអស់លោកគិតបែបណាទៀតអស់លោកត្រូវទៅជួយគិតខ្ញុំជោឈោនិយាយបែបនេះជាការពិតហើយអ៊ួនសៀវនិងបណ្ដាមេតបទាំងពួងក៏ពុំបានឆ្លើយដោយប្រការណាទេទើបជោឈោគិតក្នុងចិត្តថាបណ្ដាមេតបទាំងអស់នេះច្បាស់ជាក្បត់គ្នានៅថ្ងៃណាមួយមិនខានបើយើងរួមដៃគ្នាជាមួយពួកនេះជាបន្តទៀតនឹងគ្មានបានការអ្វីមកវិញទេច្បាស់ជាអាសាឥតការហើយនេះជោឈោគិតដូច្នេះជោឈោខឹងខ្លាំងណាស់ប្រញាប់មករៀបចំចាត់ចែងទាហានរបស់ខ្លួនរួចលើកទៅស្រុកអេងជីវឯបណ្ដាមេតបផ្សេងផ្សេង
ក៏នាំគ្នាត្រឡប់ទៅឯបន្ទាយរៀងរៀងខ្លួនចំណែកកងសុនចាងមិត្តរួមគ្រូនឹងឡាវពីកងសុនចាងក៏និយាយនឹងឡាវពីគួនអ៊ូនឹងទៀវហ៊ុយថាអ៊ួនសៀវមិនចេះគិតកិច្ចការធំទេយូរទៅនឹងកើតគ្រោះថ្នាក់ចំពោះយើងពួកយើងនឹងលំបាកហើយយើងលើកតបត្រឡប់ទៅវិញល្អជាងឡៅពីគួនអ៊ូទៀវហ៊ុយយល់ស្របនឹងគំនិតរបស់កងសុនចាងក៏លើកតបត្រឡប់ទៅស្រុកភេងងួនគួនវិញពេលទៅដល់ស្រុកភេងងួនគួនឡៅពីក៏ជម្រាបលាកងសុនចាងរួចចូលទៅរក្សាស្រុកភេងងួនគួនរបស់ខ្លួនដូចកាលពីមុនចំណែកកងសុនចាងវិញក៏លើកតបរបស់ខ្លួនបន្តដំណើរទៅស្រុកប៉ាក់ពេងពេលនេះសុនគៀនត្រឡប់ទៅវិញហើយចូលឈរត្រឡប់មកឃើញស្ថានភាពមិនទំនងក៏ទៅម្នាក់ទៀតកងសុនចាងឡៅពីគួនអ៊ូទៀវហ៊ុយក៏ទៅទៀតដែរបណ្ដាមេតបផ្សេងផ្សេងដែលនៅសេះសល់ក៏កើតរឿងប្រកັບប្រចាក់គ្នាឡៅតាយខ្វះស្បៀងឲ្យទៅហ៊ានទៅខ្ចីស្បៀងទៀវម៉ៅទៀវម៉ៅពុំព្រមឲ្យព្រោះខ្លួនមានស្បៀងតិចតួចដូចគ្នាឡៅតាយក៏ខឹងលុះដល់ពេលយប់ឡៅតាយក៏លើកតបចូលវាយយកបន្ទាយរបស់ទៀវម៉ៅសម្លាប់ទៀវម៉ៅចោលទៅហ៊ានទៀវម៉ៅក៏រត់ចុះចូលនឹងឡៅតាយអស់នេះមិនដឹងត្រូវច្បាំងនឹងអ្នកណាទៀតឡើយមានតែច្បាំងនឹងគ្នាឯងសម្លាប់គ្នាឯងជារឿងធម្មតាហើយដឹងអ៊ួនសៀវឃើញមេតបទាំងពួងឆ្លោះគ្នាសម្លាប់គ្នាដូច្នេះអ្នកដែលត្រឡប់ទៅវិញក៏មានហើយពេលនេះឃើញថាការងារស្រោចស្រង់ជាតិលែងអាចធ្វើទៅការទៀតហើយមិនដឹងត្រូវទៅតាមវាយតាំងតុកយ៉ាងដូចម្តេចពេលដែលមិនអាចរួមកម្លាំងគ្នាបាក់បែកសាមគ្គីគ្នាអស់បែបនេះហើយអ៊ួនសៀវក៏ឃុំទៅហ៊ានលើកតបទៅស្រុកហូឡាយហើយមេតបដែលនៅសេះសល់ក៏បែកខ្ញែកគ្នាត្រឡប់ទៅស្រុករៀងរៀងខ្លួនវិញទៅដងនេះសូមនិយាយអំពីបុគ្គលសំខាន់ម្នាក់ក្នុងរឿងសាមកុកនេះគឺឡៅពីវជាមេស្រុកកេងជីវឡៅពីវមេស្រុកកេងជីវនេះជាខ្សែស្រឡាយព្រះចៅហាន់កូជូតាំងពីដើមហើយឡៅពីវនេះមានទីប្រឹក្សា7អ្នកគឺតាន់សៀងអ្នកស្រុកយីឡាំ1ខុងលីអ្នកស្រុកលូកុក1ហ៊ុនខុងអ្នកស្រុកពុតហៃ1ទៀវលីអ្នកស្រុកសាន់យ៉ង1ទៀវខៀមអ្នកស្រុកសាន់យ៉ង1លីពីកអ្នកស្រុកឡាំយ៉ង1ហ៊ួនហុងអ្នកស្រុកយីឡាំង1ទៀតរួមជា7អ្នកទាំង7អ្នកនេះជាមិត្តជិតស្និទ្ធនឹងឡៅពីវតាំងពីដើមមក
ហើយមកធ្វើជាទីប្រឹក្សារបស់ឡាវពៀវហើយឡាវពៀវមានទាហានឯកថ្វីដៃល្អ3នាក់គឺកេងលៀង1កេងអួត1នឹងឈួម៉ោ1ទៀតឈួម៉ោនេះជាបងប្រុសភរិយារបស់ឡាវពៀវគឺត្រូវជាបងថ្លៃរបស់ឡាវពៀវឡាវពៀវមានទីប្រឹក្សា7នាក់មានទាហានឯក3នាក់ទាហានឯកទាំង3នាក់នេះកេងលៀងកេងអួតនិងឈួម៉ោទាំង3នាក់នេះជាអ្នកស្រុកអៀងបេងនិយាយពីឡាវពៀវដែលទទួលបានសម្បត្តិអួនសៀវដែលឲ្យទៅស្ទាក់ផ្លូវសុនគៀនដើម្បីដណ្ដើមយកត្រាគុជមកវិញនោះឡាវពៀវដឹងខ្លឹមសារក្នុងសម្បត្តិដែលផ្ញើមកឲ្យនោះហើយក៏ចេញបញ្ជាឲ្យកេងអួតនិងឈួម៉ោឃុំពល10000នាក់ទៅស្ទាក់ផ្លូវដែលសុនគៀនធ្វើដំណើរមកកេងអួតក៏ឡើងទៅឈរមុខទាហានទាំងពួងពេលកំពុងប្រឈមនឹងកងទ័ពរបស់សុនគៀនសុនគៀនក៏ចេញមកឈរនៅមុខទាហានដូចគ្នាហើយសួរកេងអួតថាលោកលើកទ័ពមកស្កាត់ផ្លូវយើងពេលនេះក្នុងគោលបំណងអ្វីដែរកេងអួតក៏ឆ្លើយថាសុនគៀនលោកជាមន្ត្រីរបស់រាជវង្សហានស៊ីប្រាក់ខែរាជការលោកយកត្រាគុជសម្រាប់ព្រះមហាក្សត្រទៅបែបនេះក្នុងគោលបំណងអ្វីដែរសូមលោកយកត្រាគុជសម្រាប់ព្រះមហាក្សត្រមកឲ្យយើងយើងនឹងយកទៅថ្វាយព្រះចៅហ៊ីនទេបើលោកពំប្រំប្រគល់ឲ្យយើងយើងក៏មិនបើកផ្លូវជូនលោកឲ្យទៅដែរនេះកេងអួតក៏និយាយតាមសម្បត្តិរបស់អ៊ុនសៀវបែបនេះសុនគៀនបានស្ដាប់ហើយក៏ខឹងបញ្ជាឲ្យអ៊ុយកាយចេញទៅប្រយុទ្ធនឹងកេងអួតចំណែកឈួម៉ោទាហានឯកម្នាក់ទៀតរបស់ឡាវពៀវក៏បំបល់សេះចេញមកប្រយុទ្ធនឹងអ៊ុយកាយភ្លាមឈួម៉ោមកប្រយុទ្ធនឹងអ៊ុយកាយបាន7ភ្លេងអ៊ុយកាយយកដំបងដែក4ជ្រុងវាយចំទ្រូងឈួម៉ោឡើងដាច់ផ្ងាឈួម៉ោចាំបាច់ត្រូវបំបល់សេះរត់សុនគៀនក៏បំបល់សេះដេញតាមកាប់ឈួម៉ោឈួម៉ោរត់បាត់ជើងសោព្រាតទៅដល់មុខទ្វារក្រុងកេងជីវសុនគៀនបានឮសំឡេងស្គរប្រយុទ្ធរបស់ឡាវពៀវងាកទៅឃើញទាហានរបស់ឡាវពៀវលើកមកយ៉ាងច្រើនសុនគៀនក៏គំនប់ឡាវពៀវហើយនិយាយថាឡាវពៀវលោកជាមេស្រុកកេងជីវលោកស្ដាប់តាមការញុះញង់របស់អ៊ុនសៀវហើយលើកទ័ពមកច្បាំងនឹងខ្ញុំលើកនេះដូចជាមិនអាណិតខ្ញុំសោះនេះសុនគៀននិយាយដូច្នេះឡាវពៀវក៏និយាយតបទៅវិញថាចុះកាលដែលលោកព្យាយាមយកត្រាគុជទៅជាមួយនោះចង់គិតក្បត់ផែនដីមែនទេតើបសុនគៀននិយាយថាបើខ្ញុំបានយកត្រាគុជមកជាមួយដូចដែលអ៊ុនសៀវសង្ស័យនោះសូមឲ្យខ្ញុំស្លាប់ដោយអាវុធផ្សេងផ្សេងទៅចុះនេះសុនគៀនប្រើវិធីបដិសេធដូច្នេះស្បត់ចេញមកដូច្នេះតើបឡាវពៀវនិយាយថា
បើលោកចង់បង្ហាញភាពស្មោះត្រង់ឲ្យខ្ញុំអស់សង្ស័យនោះលោកត្រូវហៅទាហានសំខាន់របស់លោកមកគ្រប់គ្នាឲ្យខ្ញុំត្រួតពិនិត្យសិនទើបខ្ញុំជឿនេះមានន័យថាឡាវពៀវពុំជឿពាក្យសម្បត្តិរបស់សុនគៀនឡើយសុនគៀនស្ដាប់ហើយខឹងរួចនិយាយថាខ្ញុំស្បាត់អស់ប៉ុណ្ណឹងហើយតែលោកនៅតែពុំជឿខ្ញុំទៀតលោកខ្លាំងប៉ុណ្ណាចង់សាកល្បងថ្មីដៃជាមួយខ្ញុំមែនទេឡាវពៀវស្ដាប់ឮដូច្នោះក៏លើកទ័ពធ្វើជាដកថយសុនគៀនក៏បំបល់សេះដេញទៅដល់ផ្លូវដែលមានភ្នំសងខាងឡាវពៀវត្រៀមកម្លាំងរួចហើយដោយបង្កប់ទាហាននៅសងខាងផ្លូវនោះពេលឡាវពៀវដកថយទៅហើយសុនគៀនដេញទៅតាមទៅដល់ច្រកភ្នំនោះទាហានរបស់ឡាវពៀវដែលកំពុងពួនក៏ចេញវាយមកផ្ទប់ឈួមកនឹងកេងអួតដែលរត់ចេញពីទ័ពសុនគៀនមុនគេនោះក៏ឃុំពលដើរផ្លូវវៀងត្រឡប់មកវិញវាយផ្ទប់ពីក្រោយកងទ័ពសុនគៀនជាមួយទិសទៀតឡាវពៀវក៏ឲ្យទ័ពរបស់ខ្លួនវាយផ្ទប់ពីខាងមុខទៀតសុនគៀនច្បាំងនៅចំកណ្ដាលទ័ពឡាវពៀវហើយអ៊ុយកាយធៀវផៅហាន់តុងឃើញទាហានរបស់ខ្លួនស្លាប់អស់យ៉ាងច្រើនហើយទាហានឡាវពៀវក៏កំពុងឡោមព័ទ្ធសុនគៀនទៀតនោះអ៊ុយកាយធៀវផៅហាន់តុងក៏វាយបំបែកវងឡោមព័ទ្ធរំដោះសុនគៀនចេញមកបានហើយក៏នាំទាហានដែលនៅសេះសល់ពីការស្លាប់នោះធ្វើដំណើរទៅស្រុកកាំងតាំងសុនគៀនអាចប្រយុទ្ធរំដោះខ្លួនបានហើយដោយសារមូលហេតុនេះហើយទើបបណ្ដាលឲ្យឡាវពៀវនិងសុនគៀនមានចិត្តព្យាបាទនឹងគ្នាទៅវិញទៅមក